ការពីមុនយើងធ្វើរបៀបបុរាណខ្វះខាតដូចសិក្សាមូលហេតុដែលខ្ញុំហ៊ានអនុវត្តតាមគម្រោងអង្គការ IDE នេះពូកន្លងមកខ្ញុំដើរទៅមើលខាងមិត្តភ័ក្តិខ្ញុំគាត់ដាំដំណាំដូចខ្ញុំដែរតែគាត់យកអនុវត្តខាងបច្ចេកទេសអង្គការ IDE នេះគាត់មើលទៅមានទិន្នផលខ្ពស់ហើយបន្លែគាត់មើលទៅវាមានសម្រាប់រស់ចូលទីផ្សារគេទទួលស្គាល់តាក់ទាញមើលការថាដាក់ជីឬដាក់ជីអត់ធ្វើស្មៅពីបថែសលអិតអីល្អប៉ុន្តែខ្សែនេះវាស្រូលដល់យើងដល់កម្លាំងយើងវាមិនសោះពិបាកទី2អាចស្រោចស្រពទៅវាបានច្រើនបាទតែ4 10គ្រួសារទៀតគឺត្រូវហូបច្រើនគ្រួសារត្រូវហូបបាទតែរាប់ពាន់គ្រួសាររាប់ម៉ឺនគ្រួសារនោះរឿងទីផ្សារវាសរបញ្ហាមានគ្រូគាត់ជួយលេចចេញបលែយើងលទ្ធផលដែលយើងផលិតបាននេះឲ្យចេញទៅតាមខេត្តផ្សេងៗទៀត